សំរបស់ខ្ញុំនឹងខ្ញុំមានមកវ៉ាន់មួយចំហៀងមានអង្គរអង្គរនេះខ្ញុំមានអង្គរខ្សែនិងអង្គរតណាប់អង្គរខ្សែអង្គររបស់ខ្ញុំនឹងវារឿងរឹងឥឡូវខ្ញុំដាក់ខែអង្គរតណាប់កន្លះកំប៉ុងហើយនេះខ្ញុំមានអគ្រឿងវាមានទឹកត្រីស្ករចេងអំបិលមានខ្ទឹមសខ្ទឹមក្រហមម្ទេសខ្ញីសាឡាត់ប្រេងឆាម្សៅស៊ុបស្លឹកខ្ទឹមក្រូចឆ្មារប៉េងប៉ោះនិងត្រសក់ឥឡូវចាប់ផ្ដើមយកសាច់មាន់របស់ខ្ញុំយកទៅដាក់ស្ងោរនៅមុនដាក់ស្ងោរខ្ញុំដាក់បង់ខ្ញី4-5ចំណិតចូលជាស្ករដល់ខ្ញុំចាក់ដើមចិញ្ច្រាំខ្ទឹមវិញចាប់ដើមហាន់ខ្ញីThank you.
ចាប់តាមបុកធ្វើទឹកជ្រលក់បាយមាន់ដោយសារខ្ញុំអត់មាននេះអត់មានម៉ាស៊ីនក្រឡុកឥឡូវបុកដាក់ខ្ទឹមសជាមួយទេចូលគ្នាម្ដងចាប់តាមចាក់ទឹកត្រីចូលចាក់ចំនួន2ស្លាបព្រាទេThank you.
Thank you.
ីបងប្អូនឥឡូវបាយមាត់របស់ខ្ញុំហ្នឹងបានរួចរាល់ហើយ